ជាជាងចិត្តទីក្រុបបេឡារុស្សបានការសិបអង្គិតលើក្រុមអ្នកវិភ័យកិច្ចចំនួន20នាក់ជវិញការបំផ្លិចបំផ្លាញសន្តិសុខជាតិនេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃសុក្រទី26ខែមករាឆ្នាំ2024 អ <N> ាញាធរបេឡារុស្សបានបើកការស៊ើបអង្កេតមួយកាលពីថ្ងៃប្រហស្ប្តាហ៍នេះទៅលើក្រុមអ្នកវិភាកអាក្រិកនិងអ្នកអត្ថាធិប្បាយចំនួន20នាក់ដែលលិញនេះកំពុងនៅក្រៅប្រទេសហើយត្រូវបានចោទប្រកាន់ពីបទសម្ងាត់នៅក្នុងការដណ្ដើមអំណាចនិងលើកកំពស់លទ្ធិជ្រុលនិយមនេះបតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅព្រឹកថ្ងៃសុក្រទី26ខែមករាឆ្នាំ2024ការស៊ើបអង្កេតនេះត្រូវបានបន្ទោបពីមានការស្វែងរកនិងឃុំខ្លួនមនុស្សជាបន្តបន្ទាប់ដែលភាកចរន្តគឺជាអ្នកធ្លាប់ សាពន្ធនាយកពិបត្តិមានននការនយោបាយប្រជាលោកប្រធានាធិបតីបេឡារុសលោក Alexander Lukashenko គណៈកម្មាធិការសិបអង្គការរបស់បេឡារុសបានឲ្យដឹងថាក្រុមអ្នកវិភាកបានចូលរួមជាងសកម្មនៅក្នុងការបំផុសនិងអនុវត្តគំនិតនៃសកម្មភាពបំផ្លិចបំលែងដែលមានកູ່បំណងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិក្រុមអ្នកវិភាកទាំងនេះរួមមានអ្នកអត្ថាធិប្បាយនយោបាយនិងសេដ្ឋកិច្ចក៏ដូចជាមន្ត្រីពាក់ព័ន្ធជាមួយនឹងមេដឹកនាំគណៈប្រជាជននេរដ្ឋខ្លួនលោកស្រីស្វាយយ័ត ນາស៊ីកណ្ដុស្កាយាដែលចាញ់លោកលកាសិនកូនៅក្នុងការបោះឆ្នោតកាលពីឆ្នាំ2020ក៏បញ្ជាក់ផងដែរថាអង្គការសិទ្ធិមនុស្សមួយបានប្រកាសលើករហតំពររបស់ខ្លួនថាមនុស្ស157នាក់ត្រូវបានឃុំខ្លួននឹងសាក់សួរដែលភ័យច្រើនគឺជាអ្នកត្រូវបានដាស់ឡែងឬត្រូវបានចាប់ប្រកាន់ពីបទល្មើសទុច្ចរិតប៉ុន្តែអ្នកខ្លះប្រឆំមុខនឹងការចាប់ប្រកាន់ពីបទបំផុសគំនិតជ្រុលនិយម ບໍລິរី메콩ឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິរី메콩ឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ